subject plus មួយ នឹង used to បូក ជាមួយ នឹង verb base form. Verb base form ហ្នឹង ថា verb ទម្រង់ ដើម ឬ យើង មិន មាន thank es ឬ មួយ thank s អី ទៅ លើ វា ទេ. បើ go go បើ ពាក្យ ថា play គឺ play. រី ឯ មួយ ទៀត ទម្រង់ វា គឺ subject plus to be plus used to នឹង verb ing. បាន ន័យ ថា to be នៅ ក្នុង នេះ មាន is am are ឬ មួយ ក៏ was were. អញ្ចឹង វា បូក ជាមួយ used to ហើយ វា plus ជាមួយ verb ing. Use to ខាង លើ នេះ គឺ ប្រើ សម្រាប់ អ្វី សកម្មភាព ដែល យើង ធ្លាប់ ធ្វើ នៅ ពេល អតីត កាល ហើយ បច្ចុប្បន្ន គឺ យើង ជប់ ធ្វើ ហើយ. រី ឯ used to be used to do used to បូក ជាមួយ នឹង verb ing នេះ គឺ សកម្មភាព ដែល យើង ស្វាំ នឹង វា យើង ធ្លាប់ ហើយ យើង ឆ្អែត នឹង វា. អញ្ចឹង ឧទាហរណ៍ សម្រាប់ រូប មួយ ទី 1 គឺ I used to plus ជាមួយ នឹង verb base form គឺ យើង មិន ថែម អ្វី ទេ in the rain. ខ្ញុំ ធ្លាប់ រត់ កាត់ លេង ក្នុង ភ្លៀង ពេល ខ្ញុំ នៅ ក្មេង. អញ្ចឹង ទៅ I am យើង ប្រើ to be, I ប្រើ ជាមួយ នឹង am, used to យើង ប្រើ ជាមួយ នឹង verb ing and in the rain. អញ្ចឹង ខ្ញុំ ស្វាម នឹង ការ រត់ នៅ លេង កាត់ ភ្លៀង ហ្នឹង. អញ្ចឹង នេះ ក៏ ជា អ្វី ដែល ខ្ញុំ សង្ខេប ដើម្បី ឲ្យ យើង ងាយ ស្រួល រើស រក ចម្លើយ ដែល ត្រឹម ត្រូវ បាទ ចំពោះ ការ លម្អិត សិក្សា លម្អិត ចាំ មើល តើ ចំណុច ក្រោយ ទៀត បាទ ទៅ មើល វីដេអូ បន្តបន្ទាប់ ទៀត ប្រសិន បើ មាន ការ គាំទ្រ. បាទ ចំពោះ សំណួរ ទី 3 នេះ គឺ Justice Sandra O'Connor was blah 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 to serve in the US Supreme Court. ជា ន័យ ថា Sandra ហ្នឹង គាត់ បម្រើ ការ ងារ នៅ ក្នុង តុលា ការ កំពូល របស់ សហរដ្ឋ អាមេរិក Supreme Court ឬ ថា តុលា ការ កំពូល. អញ្ចឹង ចម្លើយ គេ ឲ្យ យើង មក មាន 4 ដែល យើង ត្រូវ បំពេញ. អត្ថន័យ ជា ភាសា ខ្មែរ បក ប្រែ ឲ្យ ថា Sandra ហ្នឹង គាត់ គឺ ជា នារី ដំបូង គេ ហើយ ដែល បាន បម្រើ ការ ងារ នៅ ក្នុង តុលា ការ កំពូល របស់ សហរដ្ឋ អាមេរិក. អញ្ចឹង ពាក្យ មួយ ណា ដែល យើង ត្រឹម ត្រូវ The woman who first, the first woman, who the first woman, the first and a woman. អញ្ចឹង ចម្លើយ ដែល ត្រឹម ត្រូវ គឺ the first woman. ហើយ យើង អាច ផ្ទៀង ចម្លើយ ហ្នឹង គេ the first woman. អញ្ចឹង Justice Sandra O'Connor was the first woman to serve in the US Supreme Court. អញ្ចឹង Justice Sandra ហ្នឹង គាត់ គឺ ជា នារី ដំបូង គេ ដែល បាន ប្រើ ការ នៅ ក្នុង តុលា ការ កំពូល របស់ សហរដ្ឋ អាមេរិក. ក៏ មាន អ្នក មាន ឱកាស បាន ធ្វើ ណាស់. អញ្ចឹង សំណួរ ទី 4 គេ ថា North Carolina is well known not only for the Great Smoky Mountains National Park blah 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 for the Cherokee Indian settlements. អញ្ចឹង នៅ ក្នុង នេះ គេ រៀន ឲ្យ យើង ចេះ ប្រើ not only. អញ្ចឹង គេ ថា North Carolina ហ្នឹង មិន ត្រឹម តែ ល្បី ល្បាញ ខាង Great Smoky សួន អាស៊ាន ដែល មាន ជួរ ភ្នំ នេះ ទេ ប៉ុន្តែ ក៏ វា ល្បី ខាង Cherokee Indian នឹង ដែរ. អញ្ចឹង នៅ ក្នុង នេះ គឺ យើង នឹង រៀន អំពី ការ ប្រើ ប្រាស់ not only ជាង គូ វា ជាមួយ នឹង but also. អញ្ចឹង ចំណុច តាម ត្រូវ គឺ but also. អញ្ចឹង មក ឧទាហរណ៍ ឲ្យ ខ្លះ. អញ្ចឹង not only but also. អញ្ចឹង ឧទាហរណ៍ ថា you are not only handsome but also clever. មិន ត្រឹម តែ សង្ហា ទេ ប៉ុន្តែ ឆ្លាត ទៀត. អញ្ចឹង នេះ គឺ ជា clear ភ្ជាប់ របស់ វា. អញ្ចឹង យើង តែ មាន ឃើញ not only ទី កន្ទុយ វា គឺ but also. អញ្ចឹង ទាំង 3 នេះ គឺ មិន ត្រឹម ត្រូវ ទេ. អញ្ចឹង យើង មកដល់ លំហាត់ ចុង ក្រោយ ដោយ សារ វា មិន អាច ខ្ញុំមិន អាច ធ្វើ វីដេអូ វែង ពេក ទេ ប៉ះសិន បើ មាន ការ គ្រប់គ្រង ខ្ញុំ មិន ធ្វើ បន្ថែម ទៀត បាទ. អញ្ចឹង if a rabbit is hit it blah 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 temporarily lost its color. អញ្ចឹង ប៉ះសិន បើ ត្បូង មួយ ត្បូង ប្រទឹម នោះ គាត់ ត្រូវ បាន គេ យក វា ទៅ ដុត. អញ្ចឹង វា នឹង បាត់បង់ ពណ៌ វា ជា បរិសុទ្ធ. temporarily នេះ គឺ វា ជា បរិសុទ្ធ ទេ តែ វា នឹង បាត់ រហូត ទេ. អញ្ចឹង យើង មើល ទម្រង់ នេះ if នេះ គឺ វា ចាប់ ត្រឹម នេះ ហើយ. អញ្ចឹង កន្លែង នេះ យើង ត្រូវ ប្រើ comma មួយ ទៀត អធិស្ឋាន តិច ប្រើ comma. តែ ខ្ញុំ ដក ស្រង់ ឯក សារ ដើម ពី មក អញ្ចឹង ខ្ញុំ ភ្លេច. តែ យើង ថែម comma ឯក ផង ទៅ ដោយ សារ បើ if នៅ ក្រៅ គឺ អំបាច់ comma ទេ ប៉ុន្តែ បើ if នៅ ខាង មុខ គឺ ប្រយោគ ទី នេះ គឺ ជា ប្រយោគ ទី 1 ហើយ ចាប់ ពី it នេះ ទៅ គឺ ជា ប្រយោគ មួយ ទៀត. នេះ គឺ ជា independent clause. នេះ គឺ ជា dependent clause. វា ជា ប្រយោគ ដែល មិន ឯករាជ្យ ទេ. តែ ប្រយោគ ខាង នេះ គឺ វា ឯករាជ្យ. តែ បើ ចង់ ដឹង អត់ អំពី conditional clause នឹង ខ្ញុំ នឹង ប្រៀន បន្ថែម ទៀត នៅ វីដេអូ បន្តទៀត ទៀត ណា. អញ្ចឹង ចម្លើយ យើង វា មាន 4 ជា ដូច ជា ធម្មតា. អញ្ចឹង វា មាន would, មាន will, មាន does, មាន has. អញ្ចឹង ចម្លើយ ដែល ត្រឹម ត្រូវ នេះ គឺ will. បាទ មូល ហេតុ អី បាន will? ខ្ញុំ បញ្ជាក់ ថា អញ្ចឹង. អញ្ចឹង conditional clause គឺ ជា ប្រយោគ លក្ខខណ្ឌ គេ ហៅថា ប្រសិន បើ គឺ យើង ឧបមា
chứ nguyên miên conditional clause chúng nó buồn tập hết cái miên sâu môi bị bày và sâu nó cứ subject plus verb one comma mỗi subject plus verb là p này conditional one if subject one subject will book the verb base form chứng minh cho từng đồng tí pi này subject book verb one is rap b is to be ni ko chi verb dai ba tae vi chi verb to be vi men chi verb action verb chăng vi nang prae chmuoy nang will pasan ba ni chi ktong ti 2 jeung prae was klai thau te chi would ba hai ba klai ni chi had been jeung klai ni kon da chi would have klai ni jeung ta tham di ba chăng vi chong romat chbas te le conditional clause nang dương ai yêu được một năng tạo thì họ tới hay verb base form thì cứ chỉ verb đây nữa từ một động đa mình prepare luôn bằng tay verb form dương ai prepare từ lời subject bao giờ tại vì chỉ first person second person rồi mới có third person chỉ singular rồi mới có chỉ plural và chính verb form thì copy verb base form và verb form ai prepare luôn tại verb base form cứ chỉ verb đây mình prepare tiền chứ mà video này thứ ba mà đọc thì chọc thấy mà đọc thì bị chọc với tên tới nên mình thì bắt đầu tiếp tục sân và mình càng còn thừa bằng chứ mà cốt mình sẽ mình chỉ sau mà chia sẻ rồi có chỗ là các người đang đã chết nào còn đang bạn không lấy chạy lấy cho mình đăng tay vào đó.